ថ្ងៃស្អែកនេះគឺយើងឆ្លងពិធីចម្រើនពុទ្ធជ័យមង្គលចម្រើនអាយុវឌ្ឍនៈកាន់ប្រគេនព្រះអង្គព្រះគុណទេវោសវាសំពុទ្ធោមហាព្រហ្មីឧកាសៈបញ្ចកពុទ្ធិអរតនានាំក្រមីឧកាសៈបញ្ចកធម្មអរតនានាំក្រមីឧកាសៈបញ្ចកសង្ឃអរតនានាំ ក្រមិសិរស្មង្គុទ្ធិសិទ្ធោស្រីពុទ្ធោចិត្តគនីវាមបសេមុគលានោពុរតោពិតកតយ៉ាងបច្ចិមេមេមេអនន្តោចិត្តទុតិសាកនាសវីសមន្តាលោកបាលាចិត្តអន្តិយព្រមីចិត្តទេវតាអេតេសាំងអនុភាវេណៈខន្ធ្វាទេសាំងឧបាទេវី